ចាឥឡូវនេះខ្ញុំនឹងបង្ហាញការផាត់មុខបំពេញមួយចំនួនទៀតបែប makeover ជូន Bakery របស់យើងដូច្នេះសូមអញ្ជើញតាមដានទស្សនាជាមួយនឹងខ្ញុំបងប្អូនធម្មតាមុននឹងយើងចាប់ផ្ដើមផាត់មុខយើងត្រូវការប្រើជាមួយនឹង toner នេះយើងជ្រើសរើសយក absolute radiant របស់ Revlon toner យើងមកប្រើជាមួយនឹងមុខរបស់ Bakery ការជូត toner នៅលើផ្ទៃមុខរបស់យើងមុនការ make up នេះគឺវាមានអត្ថប្រយោជន៍ច្រើនដូចជាកម្ចាត់ធូលីនិងចិត្តរុនរោមរបស់យើងមុននឹងយើងចាប់ផ្ដើមប្រើផលិតផល make upតែអមាញ់នេះយើងបានជូតជាមួយនឹង toner លាងស្អាតផ្ទៃមុខរួចហើយឥឡូវនេះខ្ញុំជឿយក eye cream residue របស់ Revlon នេះដើម្បីលាបនៅក្រោមផ្ទៃរបស់ Bakery ការលាប eye cream នេះគឺអត្ថប្រយោជន៍វាគឺធម្មតាយើងផាត់មុខច្រើនវាធ្វើឲ្យផ្នែកយើងជ្រួញទៅផ្នែកដល់ពេលយើងប្រើ eye cream ដើម្បី protect វាមុននឹងយើងធ្វើការ make up វាជួយឲ្យផ្នែករបស់យើងនឹងក្រោមផ្ទៃនឹងវាមានការរលោងហើយ smooth ការពារភាពស្លោកពីតែបន្ទាប់ពីប្រើអាយគ្រីមរួចហើយខ្ញុំជ្រើសរើសយកសេរ៉ូមនេះដើម្បីលាបទៅលើផ្ទៃមុខរបស់ Bakery ពេលដែលយើងលាបលើផ្ទៃមុខនេះដែរអត្ថប្រយោជន៍របស់សេរ៉ូមនេះគឺជួយបំបាត់ភាពស្នាមអុចខ្ៅជាមួយនឹងចិត្តនៅរុនរោមរបស់យើងដែលវាមានប្រហោងហើយនឹងបំបាត់ស្នាមវាព្យាបាលជួយបំបាត់ស្នាមជាំរបស់យើងម្ដងបន្តិចម្ដងបន្តិចគឺគ្នាការបន្តមកទៀតនេះខ្ញុំនឹងរើសយក lotion absolute radiant របស់ Revlon នេះដើម្បីលាបទៅលើផ្ទៃមុខរបស់ Bakery របស់យើងតែអត្ថប្រយោជន៍នៃ lotion នេះដែរគឺបើយើងលាបទៅគឺជួយជាបាតមុខយើងឲ្យសភ្លឺរលោងហើយកម្ចាត់ស្នាមអុចខ្មៅដូចគ្នាហើយអត្ថប្រយោជន៍លើសពីនេះទៀតគឺវាមានជាតិការពារកម្ដៅថ្ងៃ SPF 30ទៀតតែខ្ញុំជ្រើសរើសយក Color Stay 2-in-1 ដែលមាន Plus ជាមួយនឹង Concealer នៅក្នុងប្រអប់តែមួយស្រេចអញ្ចឹងវាធ្វើឲ្យមានភាពងាយស្រួលនៃការបាត់មុខរបស់យើងអត្ថប្រយោជន៍នៃ Color Stay 2-in-1 នេះគឺយើងបិទស្នាមខ្មៅបិទខ្មៅរបស់យើងដូចជាស្នាមមុនស្នាមសន្លាក់របស់យើងបានហើយចំណុចពិសេសរបស់វាគឺវាមាន Concealer នៅខាងក្នុងនេះប្រើជាមួយនឹងក្រោមផ្នែកបិទបាំងភាពស្លោកក្រុមផ្នែករបស់ Bakery ព្រែវឡាមិនចេញមុនស្នែពេញរាងកាយផ្ដោសម្រាប់ពិតអត់ខ្លាញ់ខ្លាយសំរីគ្រីនឹងរ៉េវឡនចាបន្តមកទៀតខ្ញុំនឹងជ្រើសរើសយក Color Stay 2 Way Foundation របស់ Revlon បាត់លើមុខ Bakery របស់យើងអត្ថប្រយោជន៍នៃម្សៅ2 Way Foundation របស់ Revlon នេះគឺយើងអាចផាត់បើសិនជាយើងផាត់មុខបែបធម្មជាតិធម្មតាយើងអាចផាត់ដោយមិនបាច់ច្បាច់ប្រើជាមួយនឹងម្សៅទំនាប់របស់បានដែរដែលយើងអាចយកតិចតិចបន្តិចបន្តួចពីឯកទេសរបស់យើងគឺយើងអាចយកប៉ុងនោះទៅជ្រលក់ជាមួយនឹងទឹកឲ្យសើមរួចហើយយើងយកមកផាត់នៅលើមុខដូចនេះមុខរបស់យើងនឹងមានសភាពម៉ត់រលោងស្មាក់ដូចជាដូចយើងផាត់ម្សៅទំនាប់ដូចគ្នាពីក្រោមខ្ញុំជ្រើសយក eye cheek lip palette នេះដើម្បីលាបទៅលើមុខ Bakery របស់យើងនេះខ្ញុំនឹងជ្រើសយកពណ៌ផ្កាឈូកខ្ចីលាយជាមួយនឹងពណ៌សនេះដើម្បីបាត់ទៅលើដើមផ្នែករបស់ Bakery ចាបន្តមកនេះខ្ញុំនឹងជ្រើសយកពណ៌សូកូឡាខ្ចីនេះដើម្បីបាត់នៅចុងផ្នែករបស់ Bakery
color នេះគឺវាមានភាពងាយស្រួលដូចថាតើវាមានបូកជាមួយនឹង color ពណ៌ color ណាជាមួយនឹងក្រែមលាបបបោមួននៅក្នុងប្រអប់តែមួយការផាត់ពីក្រោមតបផ្នែកនេះគឺដើម្បីឲ្យលួចជំទុយផ្នែកយើងឲ្យឃើញផ្នែកធំនេះខ្ញុំជ្រើសរើសយកប្រភេទ eyeliner color stay liquid eye pen ប្រភេទជក់ក្បាលមូលនេះគូទៅលើផ្នែកតែ canary នេះជាប្រភេទ eyeliner ប្រភេទក្បាលមូលដែលវាងាយស្រួលសម្រាប់អ្នកដែលទើបចាប់ផ្ដើមដំបូងនៃការគូ eyeliner ដែលគាត់អត់សូវចេះខ្ញុំជ្រើសរើសយក eyebrow liner នេះដើម្បីគូទៅលើចិញ្ចើមបែប canary នេះខ្ញុំជ្រើសរើសយក color highlighting palette នេះដើម្បីផាត់ទៅលើពណ៌អត្ថប្រយោជន៍របស់ highlighting palette នេះគឺសាច់ម្សៅរបស់វាយើងអាចយកមកធ្វើជា contour ផាត់ពណ៌បានហើយនឹងខាងមុខរបស់សាច់ម្សៅនេះយើងអាចយកមកធ្វើជា highlight បានដោយសារតែពណ៌របស់គាត់នេះខាងគៀមខាងក្រោមនេះវារៀងធំអញ្ចឹងនេះខ្ញុំជ្រើសរើសយកពណ៌សូកូឡាខ្ចីនេះដើម្បីផាត់បិទបាំងគៀមរបស់គាត់បន្តមកទៀតនេះខ្ញុំជ្រើសរើសយក powder blush ដែលមានពណ៌ពីនេះផាត់នៅខាងក្រោមពណ៌របស់គាត់ trend ថ្មីរបស់នេះខ្ញុំគឺការផាត់ color ពណ៌នៅខាងក្រោមភ្នែកដើម្បីឲ្យវាមើលឃើញទៅផ្នែករបស់យើងនឹងមានភាពតាក់ទាញជាមួយនឹង color ពណ៌នឹងតែម្ដងនេះខ្ញុំជ្រើសរើសយក highlighting palette នេះដើម្បី white highlight នៅខាងមុខនេះដើម្បីឲ្យមុខរបស់ Bike Canary របស់យើងនឹងមានភាពភ្លឺពីខាងក្នុងមានភាពតាក់ទាញនេះខ្ញុំជ្រើសរើសយក dramatic definition mascara រៀបទៅលើរោមតែរបស់ Bike Canaryអត្ថប្រយោជន៍នៃ mascara dramatic definition នេះគឺមានសភាពក្រាស់ងហើយសរសៃជក់ mascara នេះមានសភាពតូចទន់ដែលវាមានភាពងាយស្រួលនៅក្នុងការលាបចា៎ឥឡូវនេះខ្ញុំជ្រើសរើសយក lip liner ដើម្បីគូជាមួយនឹងទម្រង់បបោមាត់របស់បៃកានារីយើងឲ្យមានភាពតាក់ទាញទាំងទាំងការដែលនេះខ្ញុំជ្រើសរើសយក lip liner ដើម្បីគូទម្រង់បបោមាត់នេះគឺដើម្បីឲ្យមើលឃើញមាត់របស់យើងនេះមានទម្រង់បេះដូងស្អាតហើយវាជួយទប់ក្រែមរបស់យើងដើម្បីកុំឲ្យឈាមចេញមកខាងក្រៅទៀតចានេះខ្ញុំជ្រើសយក Ultra HD Lipstick នេះដើម្បីបំពេញនៅបបោមាត់របស់គាត់ប្រែមកឡើងមកចេញមុនស្នេហ៍ពេញរាងកាយផ្ដល់សម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to Face Face to Face បច្ចុប្បន្នមកនៅសម្រាប់ដល់អអចាសម្រាប់ដល់គូមកចេញមុនស្នេហ៍ពេញរាងកាយផ្ដល់សម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីក
ាដូច្នេះវណ្ណារីទាំងឡាយអាចចំណាំនៅតិចនេះផាត់មុខនេះដើម្បីយកទៅអនុវត្តផ្ទាល់នៅគេហដ្ឋានរបស់ខ្លួនឯងបានចា៎ចា៎នេះខ្ញុំពុយសូមអរគុណសូមជម្រាបលា